ពេលអំណាមួយដកកំភ្លើងភ្ជួងគេនៅអីកំពង់ចាមឥឡូវតឡាការកំពង់ចាមកំពុងហៅ5ទៅមេពេលអំខេត្តកញ្ចេះផងបញ្ចុះបញ្ចូលកូនឲ្យមកអានឹងតន់នេះទេបញ្ចុះបញ្ចូលកូនឲ្យមកតាមការកោះហៅរបស់ពរិញ្ញាខេត្តកំពង់ចាមមកវាអត់មានរឿងអីទេប៉ុន្តែបើសិនស្រឡាញ់កូនពេកអ្នកនឹងអស់សាក់ខ្ញុំអត់ធ្វើអីទេខ្ញុំគ្រាន់តែដកសាក់បណ្ដឹងចោលទៅប៉ុណ្ណឹងអរងចោលខ្ញុំប្រាំទៅពរិញ្ញាអានាមេពេអំខេតកចេះអាកូនវាបានកំភ្លើងមកពីណាតើវាមានសិទ្ធិកាន់កំភ្លើងទេបើវាជាប់គុកឲ្យវាជាប់គុកសិនទៅហើយបើសិនជាមានរឿងទៅសម្បងរមូលអីឲ្យមកកុំឲ្យខ្ជិលខ្លួនកុំយកឋានៈនេតិយកតបិតបាំងអំពើអាក្រក់របស់កូនហើយមិនប្រកាសថាវាអាក្រក់ដែលខ្ញុំសូមចូលរួមបើទោះបីថាវាយ៉ាងម៉េចក៏ដោយខ្ញុំសូមចូលរួមមរណៈទុកជាមួយនឹងដែលគេចោទថាជាជនជាចោលលួចឡានសម្ដេចកាឡាហោមសរខេងបានបញ្ជាឲ្យចាប់បានម្នាក់ហើយនៅសល់ម្នាក់ទៀតនៅសល់ម្នាក់ទៀតបើទោះបីវាជាចោលមែនក៏ដោយប៉ុន្តែនៅពេលដែលយើងតាមវាជាប់ហើយត្រូវចាប់វាអត់ត្រូវវាបាញ់អញ្ចឹងទេតែនេះហេតុអីបានវាទៅធ្វើដល់ថ្នាក់ប៉ុណ្ណឹងដល់ថ្នាក់ប៉ុណ្ណឹងមិនយល់ទេហេតុអីបានវាទៅអញ្ចឹងណាឥឡូវចាប់បានមួយហើយនៅសល់មួយទៀតនៅសល់មួយទៀតរឿងអស់នេះត្រូវប្រយ័ត្នប្រយែងប្រតិបត្តិការប្រដាប់អាវុធកាត់សក្តីដែលអាវុធមិនមែនជាជម្រើសល្អទេហើយទីចុងបំផុតបន្ទាប់ពីការបាញ់ស្លាប់ហើយនោះវាមានអាវុធឯណាទៀតវាអត់មានមនុស្សអត់មានអាវុធផងហ្នឹងណាហើយតាមអ្នកដែលនៅរស់ឮថាគ្នាលើកដៃសុភាបណ្ដៃផ្ទុយទៅវិញបាញ់ដល់ប្រមាណក្របអំពើអត់ទាំងនេះជាអំពើដែលត្រូវដាស់តឿនរំលឹកគ្រប់ទីកន្លែងទាំងអស់គ្មានការចាំបាច់ដើម្បីការពារខ្លួនគ្នាអត់ទៅមានកម្លាំងអីដើម្បីត្រូវការពារខ្លួនផងណាហើយខ្លួនធ្វើរបៀបចឹងហើយតំណាក់ប្រៃវែងប៉ុន្តែមករស់នៅខានសែនសុខដូចជាមេការសំណង់ជាមេការសំណង់ហើយចោតគ្រាថាណាលួចឡានហើយស្ទាក់បានហើយនាំព្រះបាញ់បារោហើយបាញ់មនុស្សពីរនាក់ហើយដូចជាកូនមេបលិសម្នាក់ផងណាហើយមេបលិសនោះត្រូវតែតាមរកកូននោះឲ្យឃើញបើមិនអញ្ចឹងទៅទាំងមេបលិសទៅទាំងមេបលិសរឿងអស់ទាំងនេះហើយសត្វតែយើងត្រូវចាំមន្តថាណៃចេះប៉ុណ្ណាអំណាចប៉ុណ្ណាក៏ប៉ុន្តែធៀបជាមនុស្សត្រូវតែមានហើយមនុស្សមិនមែនគ្រាន់តែជាមនុស្សធម្មតាទេមនុស្សដែលមានគុណធម៌និងមានសីលធម៌ផងសីលធម៌ផងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងប្រឹងប្រែងដើម្បីឈានឡើងបន្តទៀតពង្រឹងសមត្ថភាព
ដើម្បីដើរឲ្យទាន់នៅការវិវត្តនៃសភាពការប៉ុន្តែបើសិនមិនកប់ជួនមានរឿងចេះខ្ញុំមើលអា Fresh New បាននិយាយដល់អា Fresh New ហើយយុបមិញ Fresh New បានប្រចាំរឿងបើចិត្តខ្ញុំថាល្អណាស់ចាប់ពីពេលនេះទៅបើទូរទស្សន៍ណាមុនពេលសម្រាប់ប្រចាំរឿងបើចិត្តមួយភាគគឺល្អមែនទេព្រោះយើងចង់ធ្វើការកែតម្រង់តុលាការនិងរកស្វែងរកយុត្តិធម៌ក្នុងសង្គមឲ្យបានអញ្ចឹងមានដាក់កុនបើចិនឲ្យមើលហ្មងព្រោះអាហ្នឹងសើរើយុបមិញរៀបនឹងកាត់ទោសខ្ញុំតាមមើលព្រោះហើយណាតាមប្រានព័ត៌មានការបោះឆ្នោតនៅប្រទេសថៃផងប៉ុន្តែក៏អាហ្នឹងវាបានបង្ហាញអំពីបុរសដែលពេលដែលក្រីក្រស្រឡាញ់ណាស់ប្រពន្ធស្រឡាញ់ណាស់កូនប្រពន្ធនិងកូនឪពុកម្ដាយបានប្រឹងប្រែងឲ្យខ្លួនមកប្រឡងបដិលមកប្រឡំខ្លួនថាខ្លួននៅកន្លោះក៏ខ្លាយទៅព្រះរាជសរសាបានតែកូនប្រសាស្ដាច់ដល់ទៅប្រពន្ធមកតាមឲ្យមនុស្សតោះសម្រាប់ប្រពន្ធនឹងទៅទៀតពួនកូននឹងចោលទៅទៀតអញ្ចឹងសង្ឃឹមថាបរិសុទ្ធទាំងឡាយមិនក្បត់សង្សារទេអត់ទេហោះឲ្យមានរឿងមួយទៀតមិនដឹងថាផលិតកម្មនឹងជាផលិតកម្មណាតែក៏ប្រចាំតាមប៉ុស្តិ៍ Fresh News ដែរមានចម្រៀងមួយខ្ញុំមើលដល់ទៅ2ដងបានមើល2ដងប្រចាំតាម Fresh News ដែរនឹងខេមរៈសីមុនជាអ្នកច្រៀងហើយជាអ្នកដើរតួឯខាងស្រីដូចជាទីមនីនាតតែចៅរបស់ទីយាហូតជាអ្នកនិពន្ធនៅដែលវត្តជុជាតិកាលពីដើមនោះបានសក្តិថាតួអង្គបរិសុទ្ធនេះជានិស្សិតមហាវិទ្យាល័យប៉ុន្តែគ្នាក្រីក្ររស់នៅជាមួយនឹងម្ដាយនៅក្នុងដែលថាផ្ទះកម្មករកាត់ដេរជាប់នៅផ្ទះជាមួយតួអង្គស្រីដែលគ្នានោះតែងតែផ្ដល់លុយផ្ដល់កាក់សម្រាប់ជួយគ្រប់គ្រងឲ្យនិស្សិតជានិស្សិតនេះដល់ទៅពេលហើយគ្នាជាកម្មករកាត់ដេរទេជាកម្មករកាត់ដេរដល់ទៅពេលនៅក្នុងសាលានោះមានស្ត្រីម្នាក់ទៀតជានិស្សិតដែរដែលគេកូនដើមមានគេមានឡានដឹកអីអញ្ចឹងទៅទៅដល់សាលាអីគេសប្បាយហើយអញ្ចឹងទៅប៉ុន្តែក៏នៅតែតំណាក់មកគ្នាដ
ដល់ថ្ងៃទទួលសញ្ញាបត្រគឺថ្ងៃដែលគ្នាឈឺចាប់ណាឈឺចាប់បែរជាអ្នកបានឃើញហើយពួកខ្ញុំមិនសូវធ្លាប់មើលអីថាអានេះអញ្ចឹងទេប៉ុន្តែតាំងពីអា Fresh You វាកើតមកវាមានទូរទស្សន៍ដាក់តាមខ្សែកាបព្រោះអានឹងព័ត៌មានវាច្រើនអញ្ចឹងវាដាក់ចម្រៀងផងវាដាក់ស្អីផង24ម៉ោងលើ24ម៉ោងរបស់វាថ្ងៃដែលទទួលសញ្ញាបត្រនោះជាថ្ងៃដែលខាងស្រីខាងកម្មករនេះគ្នាក៏យកផ្កាទៅខាងនោះគេកំពុងថតជាមួយស្រីម្នាក់ទៀតជាមួយបដាយដល់ឃើញទេឥឡូវមកទទួលយកផ្កាប៉ាត់យកទៅតម្លាក់ក្នុងធុងសម្រាប់ធុងសម្រាប់អញ្ចឹងនាងជាកម្មករនេះក៏ទៅស្រុកកណ្ដាលទៅឈឺនៅស្រុកកណ្ដាលដល់អាយបរោះមួយឆ្នាំក្រោយនាងដែលជាកូនអ្នកមានគេមានសង្សារថ្មីទៅទៀតបាត់ខ្លួនឯងព្យាអលឹករត់ត្រួយដល់យកកុំមកបរោះយើងកុំធ្វើអាធន់ហ្នឹងអាកំសត់កំរនេះហើយអាភាពចេញពីកំសត់កំរនេះហើយដែលជាភាពត្រូវមើលឃើញណាស្រឡាញ់គ្នាតាមគ្រាក្រមិត្តល្អគឺគ្រប់គ្រាលំបាកស្គាល់គ្នាក្នុងគ្រាលំបាកទៅហើយណាអានេះខ្ញុំគាត់ថាអ្នកនិពន្ធហើយនឹងដឹកនាំរឿងធ្វើអាហ្នឹងខ្ញុំគិតថាជាផ្នែកមួយនៃការអប់រំដែរនៃការអប់រំហាក់យប់មិញទទួលមើលអានោះពីព្រឹកម្ដងអាងែកម្ដងទៀតដល់ទៅយប់បានមើលអារឿងប្តីប្រពន្ធនៅស្រុកខ្សែមកប្រឡងគួយហើយដល់ប្រឡងជាប់ទៅប្រឡំខ្លួនធ្វើជាកន្លោះយកបានទៅធ្វើកូនប្រសាស្ដាច់អញ្ចឹងអាបរោះគេថាមិនណាមិនបរោះទាំងអស់ហ្នឹងថាមានទុនអរគុណតើយល់បាទក៏តែលើកអញ្ចឹងទេការកែតម្រង់តុលាការនិងការរោយកយុតិធម៌សម្រាប់សង្គមតម្រូវឲ្យនាំគ្នាស្រាវជ្រាវអំពីណែការប្របែករឿងក្តីដែលវាគឺថាប៉ុណ្ណាក៏កាត់ដែរបាល់ចិនមានក្បាលអីណែក្បាលសម្រាប់កាត់កមាន3ក្បាលឆ្កែសម្រាប់កាត់ពួកអាចោប្លន់យ៉ាក្បាលខ្លាសម្រាប់កាត់កមន្ត្រីហាក្បាលនេះក្បាលនេះអញ្ចឹងក្បាលនេះសម្រាប់កាត់រាជវងកាត់ទាំងអស់